ខ្ញុំចង់ទៀតក៏ប្រែប៉ុណ្ណឹងសុំទោសសុំទោសបាទសុំទោសសុំទោសដាក់វ៉ៃអត់តោះអូអីឡាមូនតប៉ែជួយតប៉ែតោះរីជាមួយស្ទីលក៏ដៃទាំងអស់គ្នាអូខេអេចុំបាល់ឯងមកមកឯងហ្នឹងណាស្រាប់លេងហ្នឹងបាក់ក៏លេងហ្នឹងមើលមកមើលមកអញ្ចឹងមិនហើយមើលមកហើយហើយខ្ញុំធ្វើឆ្លើយទៅហៅឲ្យបងមេគេហៅហើយហៅមើលខ្ញុំតែហៅមេខ្ញុំមកតែមកតែណាតែមកឥឡូវមកហៅមកចាំផ្លែស្អីយ៉ៃនេះដែរឡោមេមិនដែរផ្លែមើលគេហៅខ្ញុំហ៎ទៅដល់ហើយចាំតិចសិនណាបាទចុយបងអះនេះច្រើនទៅបាក់កូនចាញ់មិនអ្ហាចង់មិនអ្ហាហ៎គេបងណៃគេចង់បាក់កូនចាញ់មិនយល់អត់អញមើលបងនៅក្នុងហងពួតតែយេអញមិនចង់មិនចង់ទេបងសុំទោសបងសុំទោសបាទបងសុំទោសសុំទោសបងអីឈោះមីងនេះអូយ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 អញត្រូវភ្នែកត្រូវខ្នងនឹងក្បាច់អូអញឈប់អូអញឈប់លេងមួយស្ទៀវក៏ដាច់ទៅវើកាច់កាច់ណាអញឈប់អត់ហ៎អញឈប់ហើយអញឈប់ហើយអូឈប់ហើយបងកាច់កាច់ហ៎អញឡើងហើយភ្នែកហ៎អញបាក់ឈ្មោះមកយីហ៎អញឈប់លេងពួកវាលាក់កាច់អូយខ្ញុំសន្យាថាខ្ញុំជួយទៅបាត់ហើយពេលនេះពួកអានេះដាក់ឲ្យអូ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